សូមជូនរឿងសោផាតភាកទី7ដែលជាភាកបញ្ចប់សោផាតនិងម៉ានយ៉ានរួមរស់ជាមួយគ្នាមូលមេត្រីជាគូឥតមានអ្នកណាមួយដឹងក្រៅពីន័យរកអោប្រសិនណាជាលោកអធិបតីសេនាដឹងអំពីដំណឹងនេះវិញអោប្រសិនណាសំណងដឹងដំណឹងនេះអ្នកទាំងពីរ តែតេបារំត្រង់ចំណុចនេះណាថ្ងៃមួយសុផានិយាយទៅមានយ៉ាងអូនស្រុកច្បារអំពៅនៅនឹងជារមោស្រុកភ្នំពេញគេថាតំរេចស្លាមយកចុងអេមកបងឯណាចិនបើយើងមិនចេះចាញ់ទៅទីនេះបើមិនយូក៏ឆាប់ដែរគេនឹងនឹងដំណឹងពីយើងគួរយើងចាញ់ពីទីនេះទៅ ខ្លួនអូនជាស្រីតាមតែគំនិតអ្នកបងទេវិលិះដលន័យរកមកពីនិសាត្រីសុផាតនិយាយប្រាប់ថាសំឡាញ់សំឡាញ់មានគុណនឹងខ្ញុំណាប៉ុន្តែយើងនៅថិតទេក្នុងស្រុកនេះទៀតមិនបានទេក្នុងភ្នំពេញនៅចិត្តបង្កាយគេថាផ្លៅឲ្យវែងមាត់មនុស្សវិញយើងផ្លៅទៅទៀត យើងសូមលៀសម្លាញ់ចាញ់ទៅទីនេះហើយន័យរបាក់ភ្នែកធំធំគំអាលអញ្ជើញទៅណាខ្ញុំចਿੰចឹមសម្លាញ់ឯងពីរអ្នកមនុស្សទេឬក្នុងរវាងមួយខែពីរខែទៀតខ្លាំងណាស់ណាយើងសូចិត្តសម្លាញ់គ្នាហើយគ្មានអ្វីធំជាងចិត្តទេអពុកម ндай ឲ្យមានប្តីប្រពន្ធមិនកបចិត្តថ្ងៃក្រោយ មិនមានអពុកមិនដាក់ទេដែលទទួលខុសត្រូវលើជីវិតយើងក្នុងមួយជាតិនេះសំឡាញ់នាយនេះត្រូវម្យ៉ាងហើយប៉ុន្តែប្អូនសំឡាញ់ឯងនេះមានគេបានជູ້នៅវ៉ាន់ច្រាន់ណាកាលដែលគេចូលដល់ដឹងអៃវ៉ាន់នោះជាប់នឹងខ្លួននាងផងបើគេដឹងថានាងរស់ជីវិតនៅជាមួយខ្ញុំគេនឹងអស់អស់ជាមិនខានគេប្រដងចោលក្រំធ្វើទោះផង នេយរ៉ាជុំមួយស្របក់សម្លាញ់កិតខឿនយ៉ាងដោយមិនដាច់ស្រួលកតតចលោកប៉ុន្មានថ្ងៃក្រោយមកសុផាតនិងម៉ានយ៉ាងនាំគ្នាទៅនៅស្រុកមួយឆ្ងាយបន្តិចពីទីរួមខេតស្វ័យរៀងសងសាទាំងពីរព្រមព្រៀងគ្នាលោកខ្សែមៀខ្សែបိတ်តូចតូចទៅញបានជាទីលំនៅជាដីស្រែចំការវេលាដែរសុផាត ទៅកាប់កោះដីដាំដំណាំនោះម៉ានយ៉ាងនៅផ្ទះថៃរះសាទ្របសម្បត្តិមើលខុសត្រូវក្នុងផ្ទះក្រៅផ្ទះដាំបាយធ្វើម្ហូបអ្នកទាំងពីរដូចលោកញីឈ្មោលស្រឡាញ់គ្នាហាក់ថ្លើមមួយប្រមាតមួយអ្នកស្រីនៅក្នុងភូមិមានផ្ទះនៅជិតខាងសឹងតែស្រឡាញ់រាប់អានអ្នកចំណុលថ្មីទាំងពីរអ្នកនេះណាអ្នកទាំងអស់ ស្មានតាសុផាតនឹងម៉ានយ៉ាងជាប្តីប្រពន្ធពេញច្បាប់អដ្ឋមានអ្នកណាដឹងឬកែវបន្តិចសោះខែជេចូលមកដល់ទឹកភ្លៀងធ្លាក់កាន់តែច្រើនអ្នកធ្វើស្រ័យរាល់គ្នាមនីមនីឈូរស់ដែរយ៉ាងមមតំសុផាតក៏ធ្វើដូចអ្នកទាំងពួងដែរពន្តែវេលានឹងប្រុសស្រីស្រាប់តែពីនិតទៅឃើញថាខ្វះពូចស្រូវ កែកនិយាយទៅកាន់សងសាថាកៅបងឥឡូវយើងត្រូវការទិញពូជស្រូវទៀតទើបគ្រប់គ្រាន់តែយើងត្រូវធ្វើដូចម្ដេចបើយើងមានប្រាក់យើងទិញផ្ទះទិញដីទិញរបស់ប្រើប្រាស់ចិត្តអត់ទៅហើយគ្រឿងមីពេចតូចតូចយើងលក់គ្មានសល់អ្នកបងចិញ្ចៀនពេជ្រខ្ញុំ មានតម្លိုင်းថ្លៃណាក្នុងស្រុកនេះអេតមីននាងណាហ៊ានតេងទេអ្នកបងប្រថុយអញ្ជើញទៅភ្នំពេញចុះយកចិញ្ចៀននេះទៅលក់ឲ្យហាងមួយនៅមតទលេដែលធ្លាប់ទៅទួលតេងមាសបိတ်បុយស្រើມັນថ្លៃប្រហែលទេអូនចា៎ទេខ្ញុំចង់បានប្រាក់ឲ្យច្រើននឹងຕົកចាយវាយទៅថ្ងៃក្រោយទៀតអ្នកបងអញ្ជើញទៅភ្នំពេញចុះ ពន្តែប្រយ័ត្នបន្តិចបាទដូចឆ្នោតស្ عاي បងចាញ់ទៅលូព្រឹកឡើងសុផាតនឹងធ្វើដំណើរចាក់ចេញពីឌួងជីវិតនេះដោយអ្នកមិនចាំងឃ្លាតឃ្លាចេញឆ្ងាយសោះអ្នកមានចិត្តអាឡាញអាឡោះក្រៃពេកណាស់អ្នកនិយាយថាអូនបងដែលធ្វើដំណើរនេះតោងធ្វើចរន្តដំណាក់កាលពីព្រឹក បងទៅជិះវៀងស្រុកប្រជុំជនបងនឹងដើរទៅឡាងឡានឲ្យហូបពីទីផ្សារបងនឹងចូលពីលើឡានមុននឹងដោះស្ពិនភាសាកិត្តទៅដំណើរបងយូរណាស់យ៉ាងតិច4 5ថ្ងៃដូច្នេះប្រសិនណាមានរោគាព្យាធិអ្វីមកបៀតបៀនដល់អូនចូលបងអូនរកពេទ្យចេះវិជ្ជាបារាំងម ਿਲ ជំនឿនាង ក៏បੰដាត់បੰដោយឲ្យគ្រូប្រទេសផ្ដាស់មើលម្យ៉ាងទៀតមនុស្សចាស់ចាស់នៅក្នុងភូមិចូលប្អូនខំយកចិត្តគេบ่មានអសនអអ្វីអអ្វីអ្នកនេះឯងហើយជាញាតរបស់យើងនាងម៉ានយ៉ានស្ទុះទៅអោបអ្នកប្រុសថ្លៃចាអ្នកបងអ្នកទាំងពីរចូលប្រអប់គ្នាយុំ នាងក្តេចក្បាលកហើយទៅលើត្រង់សងសាអ្នកប្រុសច្រងសក់នាងចាប់ទៀញអង្អែលសក់អង្អែលខ្នងអង្អែលទាំងផ្ពលពួកគេមានទឹកភ្នែករលិងរលងរអល់គ្នានាងម៉ានយ៉ានស្រដីទាំងក្តុកក្ដួលអូលក្នុងចិត្តអ្នកបងអញ្ជើញទៅប្រយ័ត្នតាមផ្លូវឲ្យមែនតេនអ្នកទាំងពីរ មិនចាំងគ្លេតពីគ្នាសោះប៉ុន្តែវាតោះតែត្រឹមតាល់ទៅហើយបន្តិចសោផាតប្រដាប់ដោយខោអាវដូចអ្នកស្រែធម្មតាគឺពាក់អាវខ្មៅហាមធំអាវចិនខោចិនខ្មៅយ៉ាងជំនុំស្បែកបងវិចតូចមួយដើរបៀមបារីស្លឹកសង្កែកាន់ជលួយនៅដៃនាងម៉ានយ៉ានជូនដំណើរសងសាលុះត្រាតែហោះវិលវិញមួយ តើបត្រឡប់មកវិញប៉ុន្តែនាងមិនទាន់ត្រឡប់មកភ្លាមទេនាងចូលក្រំดำធ្នោតមើលទៅប дый ដែលដើកាន់តែឆ្ងាយលឹមៗទៅបន្តិចលេខបាតក្នុងគម្ពូតព្រៃនាងស្រោតទឹកភ្នែកអាណិតប្រកោល្យានលុបវល់តានមកដល់ផ្ទះនាងវិញនៅស្ងប់ស្ងាត់ត្រមូចអាយកាតែម្នាក់ឯង នាងអត់ធូបបីសរសៃសំเปះបន់គុណបន់ឲ្យលោកជួយប្តីនាងនិយាយពីសុផាតវិញអ្នកដើរបណ្តើងាកមើលមកប្រពន្ធបណ្តើលុះត្រាតែទៅឆ្ងាយទៅងាកមើលមិនឃើញអ្នកនឹកមកដល់ប្រពន្ធនៅតែម្នាក់ឯងនាងនឹកប្តីកំសត់កំរអនឹងនាងអ្នកអស់កម្លាំងនឹងឈានជើងដើរតទៅទៀត សង្តែពំបានបន្តិចអ្នកដើរមកដល់ផ្លូវថ្នល់ចម្ងាយពីផ្សារស្វាយរៀងចំនួន10គីឡូម៉ែត្រឡានមួយមកពីព្រៃនគរបើកមកដល់សុផាតហៅឲ្យឈប់តើបឡើងជីឡានបើកផុតពីព្រៃអ្នកលឿងបន្តិចគោមួយចេញពីវាលស្រែមកអ្នកបើកឡានស្មានថាជាគោនៅស្ងៀម គេមិនបង្អង់ម៉ាស៊ីនកូននោះរត់កាត់ផ្លូវមួយរំពេចទង្គិចនឹងឡានឡានកັນកូនស្លាប់ឡានក្រឡាប់ភ្លៀមអ្នកជីមានរបួសច្រើនសុផាតសន្លប់មិនដឹងខ្លួនគេយើងអ្នកត្រូវរបួសទាំងអស់ទៅមន្ទីរពេទ្យព្យាបាលនាងម៉ានយ៉ាននៅផ្ទះម្នាក់ឯងអែកស្វ័យរៀង នាងរលឹកនឹកប្តីសត្វទិវេរិត្រីមិនដ ैल ដាច់ចាំមើលផ្លូវប្តីក្រឃើញមកដល់កើតមានបារម្ភខ្លាំងថ្ងៃមួយនាងឈឺចាំខ្លាំងនៅក្នុងក្បាលកដៅខ្លួនញ័រចំប្រប់អស់ទាំងកាយបាយតឹកចំណៃចំណុកនាងអាស្រ័យពុំបានចាស់ចាស់នៅចិត្តខាងគេមកជួយរកថ្នាំឲ្យនាង តែរងមន្តុលសជំងឺនៅតែដដ ael នាងសួរមនុស្សចាស់ម្នាក់លុកតានៅស្រុកយើងមានពេទ្យបារាំងទេមានចៅប៉ុន្តែតោងឡើងទៅផ្សាហើយចាលុកតាខ្ញុំចង់ឲ្យលោកគ្រូពេទ្យមើលរោគខ្ញុំលុកតាអាណិត ជួយពឹងអ្នកណាម្នាក់ឲ្យគេទៅអញ្ជើញគ្រូពេទ្យបានទេមានអីចៅនឹងយកប្រាក់២ហូបបើឲ្យហុចជូនទៅលោកតាចាស់លោកតានេះសុហើយអ្នកទៅតាមពេទ្យតាចាស់ក៏អញ្ជើញទៅបាត់5ម៉ោងក្រោយមកគ្រូពេទ្យក៏អញ្ជើញមកដល់គ្រូពេទ្យ អ <mile> ្នកអស្ចារនឹងផ្ទះនាងម៉ាន់យ៉ានដែលមិនមានសន្តានដោយផ្ទះអ្នកស្រីទាំងពួងសោះរបៀបរៀបចំទាំងអស់គឺរបៀបយ៉ាងចំណានរបស់អ្នកក្រុងជន់ខ្ពស់លោកខេញមុខអ្នកជំន្ងើគ្រូប៉េតស្កល់ជែកនិកក្នុងចិត្តនាងដែររៀបការនឹងសំណាងសំឡាយអានទីតើលោកពិនិតអាការៈរោគជាស្រាច់គ្រូប៉េតក៏និយាយថា អ្នកជំងឺនេះខ្ញុំមើលមិនបានទេខ្ញុំនឹងបញ្ជូនអ្នកទៅភ្នំពេញឲ្យគ្រូពេទ្យមើលចា៎ទេខ្ញុំមិនទៅភ្នំពេញទេខ្ញុំសុំមើលបន្តិចបន្តិចនៅទីនេះឲ្យលោកគ្រូពេទ្យទេអ្នកមិនអាចជិញ្ជូនទៅមិនបានទេជំងឺនេះទុកຢູ່ប្រកាសជាមិនបានក្រោយមកនាងក៏ព្រមឲ្យគ្រូពេទ្យបញ្ជូននាងទៅភ្នំពេញ នាងក៏អាស្រ័យមើលជំងឺនៅផ្ទះពេទ្យឯភ្នំពេញគ្រូពេទ្យសរសេរសម្បត្តិមួយផ្ញើទៅឲ្យសម្ណាងជាមិត្តរបស់ខ្លួនប្រាប់ពីរឿងខ្លួនដែលបានប្រទេសនាងនៅខេត្តស្វាយរៀងពីខ្លួនប្រៅអបាយកលបញ្ជូននាងទៅមន្ទីរពេទ្យព្យាបាលរោគឯភ្នំពេញលុះដឹងដំណឹងសពគ្របហើយសម្ណាងញញឹមស្ងូតខំ bmod ដោយមានចិត្តគុំគួន ខាង10000យ៉ាងមេនីវាធ្វើពុតអាក្រក់ណាស់តើដំណឹងនេះសំនាងផ្សាយទៅឪពុកម្តាយខ្លួនឲ្យបានជ្រាបភ្លាមពេលម៉ោង5កន្លះសំនាងរៀបចំខ្លួនស្លៀកពាក់ស្រេចតើបឡើងរទេះឡានបើកទៅផ្ទះពេទ្យលោកឡានបើកមកដល់មន្ត្រីព្យាបាលជំងឺសំនាងក៏បញ្ចុះឡាន តើបលុតចុះដល់ដៃមួយរំពេចគេដើរដំរង់ជុលទៅបន្ទប់ស្រីស្រីសំណាងអើតមើលពីក្រែមួយទៅក្រែមួយទៀតតែมันឃើញនាងសោះបន្តិចក៏ចូលកន្ទុយភ្នែកទៅគៀនជិញ្ជាំងស្រាប់តែឃើញនាងមានយ៉ាងអង្គុយត្រមមក្បាលជង្គង់នឹកមួយមីទៅប дый សំណាងនឹកប្រូចថា វិញនោះណោថាហើយគេក៏ស្ទុះទៅជិតជីខ្ញុំស្មានតែស្លាប់បាត់ទៅហើយនាងម៉ានយ៉ានអត់ភ័យអីបន្តិចចាខ្ញុំនៅមានវិញ្ញាណតែសពថ្ងៃសํานักខឹងជាវនាងស្រីការដែលខ្ញុំរៀបអភិភ័យពីពីនាងនាងខ្ញុំចាយវាប្រាក់ច្រើនណាស់ មិន <laughs> ម <laughs> <laughs> <tôihalf> ែនខ្ញុំមិនកពអស់នាងឯងចាយវាយមាសប្រាក់ច្រើនតែយ៉ាងណឹងហើយប៉ុន្តែការដែលនាងឯងរត់ទៅនាងឯងបានយកមាសពេជ្រខ្ញុំដោយទៅច្រើនណាស់ខ្ញុំនឹងជូននាងឯងវិញមិនខានសំនាងគុនមើលទៅនាងវេលាដែរនាងខឹងមានឈាមក្រហមពេញទាំងមុខស្រស់ស្រកគំមុខស្រីគូអចេតនាពេជ្រណាស់ សេក្រតារីស្នេហារបស់សំណាងដែលរលត់ស្ងាត់សូនដារមកក៏ភ្ញាក់គំរឹកឡើងវិញសាជាថ្មីទៀតសំណាងបន្ទន់សំលេងធ្វើមុខប្រឹមប្រៃអូនបងមិនចង់បានប្រមាណទេមាពេជ្រដែលបងជូននាងហើយចិត្តបងចង់ចាំន <een sensory> <target>, ៅតែនឹងពៅចូលអ្នកបំភ្លេចខ្ញុំទៅទេអូនបងស៊ូស្លាប់ជាជាង តែនេះសំណាងខិតចូលកាន់តចិត្តសុផាតដែលត្រូវគ្រូជីឡានក្រឡាប់គេយកមងអោយដេកពេតអ្នកដេកនៅថ្នាក់ចន់ខាងលើរាល់ពេលលងងាចអ្នកតែងតែចោះដីដើរលេងរំហើយຕົកនឹកដល់ភរជិយាវេលាដែលសំណាងនិយាយនឹងម៉ានយ៉ានសុផាតស្ដាប់សំឡេងប្រពន្ធអ្នកបានអ្នកក៏ស្ទុះទៅចិត្ត ស្រាប់តែឃើញប្រុសម្នាក់កំពុងអង្វរចិត្តនាងមានយ៉ាងក្រលិចឃើញប្តីនាងស្ទុះមនីម្នាក់ទៅឱបប្តីដោយនឹករលឹកពេកណាស់សំណាងក្រញេញក្រញាងស្ទុះទៅដែរព្រោះទាំងពីរឈរតົນមុខគ្នាខំតសពខ្លួនឪពុកម្ដាយសំណាងបានផ្សាយដំណឹងពីមានយ៉ាងទៅលោកអធិបតីសេនា អង្គញាសូនកាលណាលោកបានជ្រាបថាមານយ៉ាងគង់ជីវិតលោកប្រញាប់ប្រញាប់អញ្ជើញទៅមន្ទីរពេទ្យភ្លាមលោកមកដល់បន្ទប់របស់នាងមານយ៉ាងស្រាប់តែក្រឡេកមើលទៅឃើញនាងឈរចិត្តសុផាតកំពុងតែចង់ប្រយុទ្ធជាមួយនឹងសំណាងលោកត្រេកអរឥតឧបមាស្ទុបប្រញាប់ប្រញាប់សុផានមານយ៉ាង អ្នកទាំងពីរស្ទុះមកអោបបាទជើងលោកលោកញញឹមមានប្រសាសន៍ថាក្រោកឡើងកូនអ្នកទាំងពីរធ្វើតាមបង្គាប់សំណាងនៅស្ងៀមឥតវិចារអ្វីលោកអធិបតីសេនាសុនចាប់ដៃសុផាតទាំងពីរកូនប្រុសឯងជាកូនអញបងកើតអញនេះហើយឈ្មោះសុន ពីដើមអញធ្វើប៉ាឡាននៅស្រីសុផនឪពុកស្មាន់ថាអ្នកស្លាប់យូរណាស់មកហើយទៅបលោកបៃមកចាប់ស្មាមានយ៉ាងទាំងពីរកូនស្រីឪពុកស្មាន់ថាកូនລົງទឹកស្លាប់សុផ័ននិងមានយ៉ាងស្ទុះទៅអបឪពុកជាថ្មីហោទឹកភ្នែកសស្រាក់អង្គញាសូនអញ្ជើញទៅជិតសំណាង ត pues so ើម so ានប្រសាទថានាងបណ្ណាការទាំងប៉ុន្មានដែលអ្នកបានជួលមកខ្ញុំខ្ញុំនឹងបង្វិលជួលតអ្នកវិញឲ្យគ្រប់ចំនួនខ្លួនអ្នកមិនមែនជាគូប្រេងនឹងក្មួយប្រពន្ធខ្ញុំទេនាងមានយ៉ានមានចិត្តចេតនាតែលឺកូនខ្ញុំនេះលោកចឹងអល់ទៅសុផាតខ្ញុំនឹងផ្សំផ្គុំ រៀបការអ្នកទាំងពីរឲ្យបានគ្នាជាភរិយាស្វាមីតទៅសំណាងសំពះលាលោកឆ្ងោកមុខដល់ចែងប៉ុនមានថ្ងៃក្រោយមកគេរៀបការសុផាតជាមួយម៉ាន់យ៉ានយ៉ាងអឹកធឹកក៏ក្រឹកក៏ក្រែងក្នុងបណ្ដាភញវទាំងប៉ុន្មានមេស្រុកសក់នឹងន័យរកសើចក្អាកក្អាយជាងគេទាំងអស់ រឿងសុផាតដែលពុកម៉ែបងប្អូនបានទទួលសម្ដាប់កន្លងមកញងខ្ញុំសូមបញ្ចប់តែត្រឹមនេះសូមពុកម៉ែបងប្អូនមេត្តាខន្តីអภัยតូចរាល់កំហុសឆ្គងចម្បូអាក្រាវិរុទ្ធនិងពាក្យបိတ်ទាំង lain សូមពុកម៉ែបងប្អូនជួបប្រてះតេសំណាំងល្អសុខភាពល្អរកទទួលទានមានបានគ្រប់ក្រុមគ្រួសារសូមអរគុណសូមគោរពលា